Hello 同学们好 បាទសួស្តីបងប្អូនអរគ្នាអញ្ចឹងអឺនៅក្នុងវីដេអូនេះគឺយើងបន្តមកសិក្សាមេរៀនទី13នៅក្នុងសៀវភៅ HSK 1បាទអញ្ចឹងអឺអឺនៅក្នុងវីដេអូនេះគឺយើងនឹងរៀនចាប់ពីចំណងជើងមកណារហូតដល់អត្ថបទចឹងទៅបាទអញ្ចឹងអឺមុននឹងអ្នកគ្នាមកមើលមេរៀនទី13អឺអឺ បងប្អូនដែលមិនទាន់បានមើលមេរៀនទី12ឬក៏11អាចចូលទៅមើលនៅក្នុង playlist បានណា playlist គឺមានមេរៀនទាំងអស់នៅក្នុងហ្នឹងបាទចាប់ពីមេរៀនទី1មកបាទ OK អញ្ចឹងឲ្យខាត់ពេលវេលាយើងចាប់ផ្ដើមតែម្ដងបាទអញ្ចឹងក្នុងការរៀនសៀវភៅនេះបើសិនជាបងប្អូនមានអឺសៀវភៅសរសេរយើងអាចកត់បណ្ដើរៀនបណ្ដើយើងកត់ដូចជាពាក្យថ្មីដូចជាអត្ថបទអញ្ចឹងណាដើម្បីយកទៅរៀនអាននៅផ្ទះណារៀនអានទៅមកទៅមកទៅយើងនឹងចេះហើយបាទអក្សរហ្នឹងបាទ OK អញ្ចឹងអឺយើងចាប់ផ្ដើមតែម្ដង好，我们现在开始。好，第十三课បាទអញ្ចឹងមេរៀនទី13ចិនថា第十三课បាទ第十三课ប្រែថាមេរៀនទី13បាទចំណងជើងអានថា他在学做中国菜呢。他在学做中国菜呢បាទជើងចំណងជើងមេរៀននេះយើងប្រែថាគាត់កំពុងតែរៀនធ្វើម្ហូបចិននេះពាក្យម្ហូបចិនគឺ中国菜បាទអញ្ចឹងថាយើងប្រែថាគាត់ចៃនៅកន្លែងនេះគឺអត់ប្រែថានៅឯទេយើងប្រែថាកំពុងតែអញ្ចឹងគាត់កំពុងតែរៀនធ្វើ学做បាទរៀនធ្វើ中国ប្រទេសចិន中国菜ម្ហូបចិនបាទនៅនៅកន្លែងនេះគឺចង់បានន័យថាជាពាក្យនិយាយបញ្ជាក់ណាបញ្ជាក់ន័យបញ្ជាក់សង្កត់ធ្ងន់ថាគាត់នឹងកំពុងតែធ្វើម្ហូបចិនអញ្ចឹងណាន័យកន្លែងនៅកន្លែងនេះវាអត់មានន័យទេប៉ុន្តែគាត់ជាពាក្យចង់ប្រយោគដើម្បីបង្ហាញពីការបញ្ជាក់និយាយបញ្ជាក់ណាតើគាត់និយាយបញ្ជាក់អ្វីគាត់និយាយបញ្ជាក់ថាគាត់កំពុងតែរៀនធ្វើម្ហូបចិនបាទ OK បាទយើងមានប៉ុណ្ណឹងតកតងនឹងចំណងជើងឥឡូវយើងអូសមកក្រោមទៀតយើងនឹងមានកន្លែង热身គឺប្រែថាកម្ដៅសាច់ដុំបាទ热ក្ដៅ身ហ្នឹងរាងកាយយើងបាទក្ដៅសាច់ដុំចង់ថាក៏ចង់ឲ្យយើងនឹងរៀនធ្វើការបំពេញចន្លោះដោយគូសផ្គងរូបភាពជាមួយនឹងពាក្យខាងក្រោមនេះនេះនេះឃើញពាក្យអីនេះពាក្យប្រហែលនេះ OK តោះខ្ញុំចាប់ផ្ដើមគឺមាន A B រហូតដល់ F យើងមើលពីលេខ1ទៅគឺថា看电視បាទ看电視ហ្នឹងគឺយើងប្រែថាមើលទូរទស្សន៍បាទមើលទូរទស្សន៍អញ្ចឹងយើងគិតថារូបភាពមួយណាបងប្អូនមើលទៅណាបាទមើលទូរទស្សន៍នេះអក្សរ B នេះបាទ看មើល电視ទូរទស្សន៍លេខ2អានថា看書បាទ看書មើលសៀវភៅបាទ看មើល書សៀវភៅមើលសៀវភៅរូបភាពមួយណាបងប្អូននេះអក្សរ D នេះយកបំពេញមកណាទី3អានថា睡覺បាទ睡覺យើងប្រែថាសម្រាកឬក៏ដេកបាទតែកន្លែងនេះគឺយើងមើលទៅលើរូបភាពនេះគឺ A បាទគាត់កំពុងតែដេកបាទណា睡覺ដេកចំណែកទី4អានថា打電話បាទ打電話ប្រែថាទេទូរស័ព្ទ打នឹងស្មើនឹងទេ電話ទូរស័ព្ទអញ្ចឹងទេទូរស័ព្ទនេះបរោះសស៊ីហ្នឹងគាត់កំពុងតែទូរស័ព្ទបាទ OK ទីអូបាទទី5做飯ប្រែថាដាំបាយ做飯ប្រែថាដាំបាយនេះពួកគាត់កំពុងធ្វើម្ហូបដាំបាយធ្វើម្ហូបហ្នឹងណា做飯学習学មិនមូលបាទ学習ស៊ីធម្មតាស៊ីមកធម្មតា学មិនមូល学習ប្រែថារៀននេះអាហ្នឹងរៀនអក្សរ F ពងរៀនណា OK បាទអញ្ចឹងនេះជាការកំណត់សេចក្ដីមួយដែលយើងចាប់ដើមកន្លែងនេះហៅថាជាក្បាលនៃមេរៀនបាទគឺចង់ឲ្យយើងចេះពាក្យខ្លះខ្លះទាក់ទងនឹងមេរៀនទី13របស់យើងនេះបាទអញ្ចឹងយើងបន្តទៅទៀតទៅយើងកុំមិនអានដល់ទៀតទេហើយហ្នឹងយើងអានខ្លួនឯងផងណាអញ្ចឹងយើងមើលអឺអត្ថបទបាទអត្ថបទយើងចូលដំបូងគឺអត្ថបទទី1បាទអត្ថបទទី1អត្ថបទទី1របស់យើងគឺនិយាយអំពី打電話ការទេទូរស័ព្ទបាទ打電話បាទអញ្ចឹងកន្លែងនេះយើងមានពាក្យថ្មីបើយើងទៅពាក្យថ្មីសិនមុននឹងយើងរៀនអត្ថបទបាទពាក្យថ្មី生詞បាទ生詞ពាក្យថ្មីអង់គ្លេសថា new words បាទអញ្ចឹងលេខ1ហ្នឹងគេនិយាយថាអក្សរហ្នឹងអានថា 喂 បាទ 喂 សំឡេងទី4ណវអី 喂 សំឡេងទី4អញ្ចឹងអឺ老師បានប្រកបទេណាដោយសារតែយើងអឺមករៀនដល់កម្រិតនេះយើងគិតថាយើងអាចចេះស្រាក់ខ្លះហើយ 拼音 ខ្លះហើយអញ្ចឹង老師គិតតែអានយកអានយកតែម្ដងតែបានប្រកបទេបើយើងប្រកបគឺយើងអានជួយជាអ្នកបូកស្រាក់ចឹងទៅឧទាហរណ៍ថាវអី 喂 លេខទី4 喂 អញ្ចឹងណាបាទអញ្ចឹងយើងអានអញ្ចឹងអឺវានឹងយូរបន្តិចចំណាយពេលណាបាទអញ្ចឹងអានយកតម្ដងទៅ 喂 បាទ 喂 ប្រែថាអឺសួស្តីឬក៏អឺ hey ស្គាល់ hey hey មានឲ្យលេខណៈប្រើសម្រាប់ហៅនរណាម្នាក់នៅតាមផ្លូវអញ្ចឹងទៅអញ្ចឹងក្នុងការប្រើអក្សរ 喂 នេះវាមានពីរគេហៅថាពីររបៀបបាទរបៀបទី1បានន័យថាយើងប្រើ 喂 សម្រាប់លើកទូរស័ព្ទឧទាហរណ៍គេ call មកថាអឺគេ call មករងយើងយកលេងលើកទូរស័ព្ទមកយើងចុចយើងទទួលទៅមកយើងនិយាយថា 喂喂 hello 喂 អញ្ចឹងណា 喂 ហ្នឹងគឺជាពាក្យមួយដែលហៅថាសួស្តីឬក៏អាចនិយាយថាសួស្តីទៅកាន់ដែលគេ call មកយើងហ្នឹងបាទហ្នឹង 喂 បាទណា OK ចឹងចំណែកមួយទៀត hey hey ហ្នឹងគឺជាពាក្យមួយប្រើសម្រាប់អឺយើងហៅគេតាមផ្លូវឧទាហរណ៍ថាអ្នកណាដែលយើងស្គាល់គេហៅថា 喂喂喂 យ៉ាង 喂去哪អាឡូតាណាចឹងទៅណាតែ老師គឺថាកន្លែងនេះយើងប្រើ 喂 ហ្នឹងសម្រាប់ហៅតែបុគ្គលណាដែលយើងស្គាល់ចឹងណាយើងហៅគេ 喂喂 ចឹងវាពិបាកយើងហៅទៅលើមនុស្សចាស់គឺយើងពិបាកហ្នឹងគឺវាអត់សូវជាគួរសមទេបើសិនយើងហៅហៅមនុស្សចាស់ដើរតាមផ្លូវ 喂喂 ចឹងវាពិបាកតិចណាចឹងបើសិនជាយើងឃើញមនុស្សចាស់យើងហៅធម្មតាទៅគេណាឧទាហរណ៍ថាគេប្រើអីគេ您好 បាទ 您好 សួស្តីអឺ您好叔叔អឺ您好អឺ 阿姨 អញ្ចឹងទៅណាយើងលក្ខណៈលក្ខណៈប្រើប្រាស់ 您 មិនជាការគួរសមបាទឥឡូវយើងមើលទី2អានថា 也 បាទ 也 ក៏ផងដែរ 也 ក៏ផងដែរបាទវាជាគុណកិរិយាអឺប្រែថាផងដែរឧទាហរណ៍ថាអឺ我是老师ខ្ញុំជាគ្រូបង្រៀន你呢ចៅអ្នកវិញអញ្ចឹងគេឆ្លើយថា我也是ខ្ញុំក៏គ្រូបង្រៀនដែរអញ្ចឹងណាបាទអាហ្នឹងរបៀបប្រើប្រាស់អក្សរ 也 យល់ទៅយើងប្រើសម្រាប់ការនិយាយឆ្លើយតបដោយស្របទៅតាមអឺបរិសទី1បរិសទី1សួរយើងអឺបរិសទី1ប្រាប់យើងយ៉ាងម៉េចគាត់ថាគេជាគ្រូយើងក៏ជាគ្រូដែរចឹងទៅឬក៏បរិសទី1សួរយើងថាសុខសប្បាយអត់យើងឆ្លើយថាក៏សុខសប្បាយដែរចឹងទៅណាហើយទី3学习学习ដាក់ក្នុងអក្សរមកកញ្ចក់នេះគេហៅថា 学 តទេមានន័យថាអក្សរ学习និង 学 គឺប្រែដូចគ្នាយើងប្រែថារៀនជាកិរិយាសព្ទអាហ្នឹងណា study ឧទាហរណ៍我学习中文ខ្ញុំរៀនភាសាចិន我学习英语ខ្ញុំរៀនភាសាអង់គ្លេសចឹងទៅណាបាទនេះ proper noun វាជានាមអសាធរគឺជានាមអសាធារណនាមដែលនាមសំដៅទៅលើឈ្មោះឬក៏ទីតាំងបាទអានេះសំដៅលើឈ្មោះបាទទីតាំងមានន័យថាដូចជាប្រទេសប្រទេសអញ្ចឹងណាប្រទេសចិនប្រទេសឡាវប្រទេសអីទៅហ្នឹងគេហៅថា proper noun ហើយគេហៅថានាមអសាធារណនាមបាទគេហៅថា专有名詞បាទ OK យើងយើងមើលអត្ថបទយើងឡើងវិញណានេះអត្ថបទយើងគេដាក់ថាអឺចំណងជើងថា打电话ទេទូរស័ព្ទអញ្ចឹង A និយាយថា喂你在做什么呢喂你在做什么呢ប្រែថាសួស្តីតើអ្នកកំពុងធ្វើអ្វីដែរបាទ 喂 មានន័យថាប្រែថាសួស្តីបាទសួស្តីឬក៏អាឡូអាឡូអញ្ចឹងណាពេលនិយាយពេលនិយាយទូរស័ព្ទណាបាទ你在做什么呢តើអ្នកកំពុងធ្វើអ្វី你 អ្នក 在 កំពុងតែ 做 ធ្វើ什么 អ្វី 呢 កន្លែងនេះដូច老師និយាយអញ្ចឹងជាពាក្យប្រើសម្រាប់បញ្ជាក់តែ 呢 វាមានការបកប្រែច្រើនហើយក៏របៀបប្រើច្រើនដែរប៉ុន្តែយើងយកកន្លែងហ្នឹងគឺនៃបើវាគឺប្រើដើម្បីសង្កត់ធ្ងន់សង្កត់ធ្ងន់ទៅលើសកម្មភាពណាមួយដែលគេសួរថាកំពុងធ្វើអីចឹងណាបាទ OK 你在做什么呢តើអ្នកកំពុងធ្វើអ្វីឃើញទេបងប្អូនយល់ទេ បាទអញ្ចឹង B ឆ្លើយថា我在看书呢我在看书呢ខ្ញុំកំពុងតែមើលសៀវភៅបាទយើងមើលគឺនិយាយនៅកន្លែងនេះគឺនិយាយសង្កត់ន័យថាខ្ញុំកំពុងតែមើលសៀវភៅហ្នឹងហើយគេប្រាប់ណានៅកន្លែងហ្នឹងបាទ在នៅកំពុងតែ看មើល书សៀវភៅបាទខ្ញុំកំពុងតែមើលសៀវភៅបាទអញ្ចឹង A ឆ្លើយសួរទៀតថា大卫也在看书吗大卫也在看书吗តើតាវ័យហ្នឹងក៏កំពុងតែមើលសៀវភៅដែរមែនទេបាទនេះគេសួរណា A សួរថាតាវ័យនេះនេះបុគ្គលបរិសុទ្ធដែលធ្វើម្ហូបនេះងាយសួរតាវ័យហ្នឹងតាវ័យជាបរទេសអញអង់គ្លេសស្គាល់ David ណាបាទ David បាទអញ្ចឹងតាវ័យក៏កំពុងមើលសៀវភៅដែរមែនទេបាទកនេះយានេះយាពាក្យទី2នេះគេប្រើយាកឃើញទេមានថា B ហ្នឹងគាត់កំពុងមើលសៀវភៅហើយតើតាវ័យហ្នឹងគាត់មើលសៀវភៅដែរអត់គេប្រើយាហ្នឹងបង្ហាញពីសកម្មភាពហ្នឹងណាOK បាទ在看书កំពុងមើលសៀវភៅមកដែរឬទេOK B ឆ្លើយថា他没看书他没看书គាត់មិនបានមើលសៀវភៅទេ他没看书គាត់មិនបានមើលសៀវភៅទេពាក្យថាមិនបានមើលគឺ没看没កន្លែងនេះគឺមន័យរបស់វាគឺមិនបានវាជាពាក្យបដិសេធប្រើនៅពេលដែលបង្ហាញពីរឿងរ៉ាវដែលមិនបានកើតឡើងនៅក្នុងទេតកាលអញ្ចឹងណាគាត់មិនបានមើលសៀវភៅទេ他在学做中国菜呢他在学做中国菜呢គាត់កំពុងតែរៀនធ្វើម្ហូបចិនបាទគាត់កំពុងតែរៀនធ្វើម្ហូបចិនបងប្អូនណាចឹងថាគាត់在កំពុងតែ学រៀន做ធ្វើកំពុងគាត់កំពុងតែរៀនធ្វើម្ហូបចិន中国菜呢ណា中国菜呢中国菜ម្ហូបចិនបាទ OK បាទចឹងនៅកន្លែងនេះគេប្រើមកទីហើយគឺប្រើដើម្បីអីនៅកន្លែងនេះគេប្រើដើម្បីបង្ហាញពីហៅថាសកម្មបង្ហាញពីការសង្កត់ធ្ងន់បាទទៅលើការធ្វើម្ហូបណាOK អញ្ចឹងនេះជាអត្ថខ្លឹមសារនៃមេរៀនរបស់យើងនៅក្នុងអត្ថបទទី1បាទអញ្ចឹង老師សូមអានម្ដងទៀតបាទតោះចាប់ផ្ដើម 课文一អត្ថបទទី1នេះ课文ណាថា课文打电话ទេទូរស័ព្ទ喂你在做什么呢សួស្តីតើអ្នកកំពុងធ្វើអ្វី我在看书呢ខ្ញុំកំពុងតែមើលសៀវភៅ大卫也在看书吗តើតាវ័យក៏កំពុងមើលសៀវភៅដែរមែន他没看书គាត់មិនបានមើលសៀវភៅទេ他在学做中国菜呢គាត់កំពុងតែរៀនធ្វើម្ហូបបាទ他在学做中国菜呢គាត់កំពុងតែរៀនធ្វើម្ហូបបាទ OK បាទអញ្ចឹងមានប៉ុណ្ណឹងតកតងអត្ថបទទី1អញ្ចឹងយើងបន្តទៅអត្ថបទទី2បន្តទៀតណាអញ្ចឹងយើងមកដល់អត្ថបទទី2កន្លែងនេះណាOK នេះអត្ថបទទី2អត្ថទី2ក៏មានពាក្យថ្មីដែរមាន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 4ពាក្យបាទពាក្យលេខ4ដល់លេខ7បាទអញ្ចឹងគេរាប់តពីអត្ថបទទី1មុនណាលេខរៀងវាណាបាទអញ្ចឹងក្នុងរូបភាពនេះយើងមើលទៅមានមនុស្សស្រីម្នាក់គាត់កំពុងតែអង្គុយមើលទូរទស្សន៍ប៉ុន្តែក្នុងនេះគឺគេនិយាយទៅដល់ទៅលើអឺគេដាក់在咖啡馆នៅហាងកាហ្វេបាទនៅហាងកាហ្វេតើគេនិយាយអីខ្លះបាទណាឥឡូវយើងមើលពាក្យថ្មីសិន new words បាទចិនថា生词បាទពាក្យថ្មីពាក្យទី4អានថា上午បាទ上午上午ប្រែថាពេលព្រឹកបាទព្រឹកហ្នឹងអាចនិយាយថាម៉ោង6 7 8អញ្ចឹងណា8 9 10ហ្នឹងគឺនៅប្រើ上午នៅឡើយទេបាទថ្ងៃត្រង់យើងប្រើ中午បាទ the morning before noon មានថាមុនពេលថ្ងៃត្រង់មានន័យថាក្រោមម៉ោង12បាទយើងប្រើ上午បាទអឺ睡觉睡觉ប្រែថាគេងដេកហ្នឹងទៅណាបាទជាកិរិយាសព្ទប្រែថាដេកបាទឧទាហរណ៍ថា我喜欢睡觉ឧទាហរណ៍ខ្ញុំចិត្តគេងទៅឧទាហរណ៍មួយទៀតថាឧទាហរណ៍មួយទៀតថាខ្ញុំជារៀងរាល់ថ្ងៃគេងនៅម៉ោង10我每天10点睡觉10点去睡觉យ៉ាងទៅណាបាទហើយទី6យើងអានថា電視បាទទូរទស្សន៍電視អឺទូរទស្សន៍នៅជានាមបាទចឹងអាចឧទាហរណ៍ថា现在我不喜欢看电视ឥឡូវនេះខ្ញុំអត់អត់ចូលចិត្តមើលទូរទស្សន៍ទេ因为我有手机ដោយសារខ្ញុំមានទូរស័ព្ទចឹងទៅណា我我常常那个用手机看新闻看电影 ទៅណាបាទមានថាតែថ្ងៃតែប្រើទូរស័ព្ទដើម្បីមើលព័ត៌មានមើលទូមើលមើលរឿងអញ្ចឹងណាបាទបាទទៀតទី7អានថា喜欢喜欢ប្រែថាចូលចិត្តបាទ喜欢ប្រែចូលចិត្តបាទយើងចូលចិត្តអីគេចូលចិត្តអឺមើលសៀវភៅចូលចិត្តធ្វើម្ហូបអញ្ចឹងណា我喜欢看书បាទចូលធ្វើម្ហូប我喜欢做菜អញ្ចឹងទៅចូលចិត្តដើរលេង我喜欢旅游ចិត្តដើរកម្សាន្តណាបាទ OK បាទយើងឲ្យខាត់ពេលយើងចូលទៅអត់តួយើងអានសុំអានម្ដងទៀតបាទតោះ上午ពេលព្រឹក睡觉ចូលគេង電視ទូរទស្សន៍喜歡ចូលចិត្តបាទអញ្ចឹងចូលមកអត្ថបទយើងយើងមានបទទី2ហៅថា课文二បាទបទទី2ចំណងជើងអានថា在咖啡馆在咖啡馆ប្រែថានៅហាងកាហ្វេ咖啡馆ប្រែថានៅហាងកាហ្វេបាទ A សួរថា昨天上午你在做什么呢តើម្សិលមិញពេលព្រឹកអ្នកកំពុងតែធ្វើអ្វីណាបាទ昨天ម្សិលមិញ上午ពេលព្រឹកអញ្ចឹង昨天上午ប្រែថាព្រឹកម្សិលមិញឬក៏ម្សិលមិញពេលព្រឹកយើងប្រែកន្លែងហ្នឹងប្រែអាណាមុនក៏យល់ដែរកន្លែងហ្នឹងណា你在做អ្នក在做កំពុងតែធ្វើ在កំពុងតែជួធ្វើតើអ្នកកំពុងតែធ្វើ什么អ្វីតើអ្នកកំពុងធ្វើអ្វីនៅកន្លែងនេះដល់សើនិយាយអញ្ចឹងជាពាក្យសង្កត់ណាការការនិយាយសង្កត់ន័យឲ្យថាកំពុងធ្វើអីចឹងណាបាទអញ្ចឹង B ឆ្លើយថា我在睡觉ណាខ្ញុំកំពុងតែគេងកំពុងតែដេកបាទអញ្ចឹងអ្នកគ្នានៅកន្លែងនេះឥឡូវធ្វើចង់និយាយថាយើងអត់ប្រើក៏បានដែរណាពាក្យសង្កត់ន័យឡើយហ្នឹងណាយើងអត់ប្រើក៏បញ្ហាដែរយើងនិយាយថា我在睡觉អញ្ចឹងក៏បានដែរណាតមក B សួរថា你呢ចុះអ្នកវិញ你呢ចុះអ្នកវិញនៅកន្លែងនេះគឺសំដៅទៅលើបែបសង្កត់ន័យដែរតែលក្ខណៈប្រែថាចុះវិញណាកន្លែងនេះណាកន្លែងហ្នឹងនេះនៅវាមានលក្ខណៈប្រើច្រើនបាទចឹងនៅកន្លែងនេះប្រែថាចុះវិញវិញមក你呢បាទចុះអ្នកវិញ A ឆ្លើយថា我在家看电视呢ខ្ញុំគឺមើលទូរទស្សន៍នៅផ្ទះបាទនេះពាក្យនៅផ្ទះណានៅផ្ទះនេះ在家នៅផ្ទះ在នៅឯជាផ្ទះចឹង看電視មើលទូរទស្សន៍នៅគឺពាក្យនេះសង្កត់បាទខ្ញុំកំពុងតែមើលទូរទស្សន៍នៅផ្ទះឬក៏ខ្ញុំនៅផ្ទះកំពុងមើលទូរទស្សន៍ចឹងទៅឬខ្ញុំនៅផ្ទះមើលទូរទស្សន៍ខ្ញុំមើលទូរទស្សន៍នៅផ្ទះបាទប្រែបានដូចគ្នាអាចយល់បាន OK បាទអញ្ចឹង A ក៏សួរបន្តទៀតថា你喜欢看電視嗎你喜歡看電視嗎តើអ្នកចូលចិត្តមើលទូរទស្សន៍ទេបាទនេះអ្នក喜歡ចូលចិត្ត看មើល電視ទូរទស្សន៍嗎ដែរឬទេបាទអញ្ចឹងអឺពាក្យ喜歡ជាពាក្យថ្មីដែលយើងរៀននេះណាបាទអញ្ចឹងតើអ្នកចូលចិត្តមើលទូរទស្សន៍ដែរឬទេ OK បាទអញ្ចឹង B ឆ្លើយថា我不喜歡看電視我不喜歡看電視ខ្ញុំមិនចូលចិត្តមើលទូរទស្សន៍ទេបាទខ្ញុំមិនចូលចិត្តមើលទូរទស្សន៍ទេបាទបាទ不喜歡មិនចូលចិត្តនេះជាពាក្យបដិសេធណាបើយើងដប់ពូវាមានប្រយោគស្របបាទអញ្ចឹងខ្ញុំមិនចូលចិត្ត我不喜歡看電視មើលទូរទស្សន៍我喜歡看電影我喜歡看電影ខ្ញុំចូលចិត្តមើលកុនមើលរឿងទៅខ្ញុំចិត្តមើលរឿងបាទមានថាមើលរឿងក្នុងទូរស័ព្ទมันគេប្រើ電影ដែរណាបាទមើលកុនក្នុងរោងកុនក៏យើងប្រើ電影បានដែរអញ្ចឹង喜歡ចូលចិត្តបាទ看មើល電影រឿងឬក៏រឿងកុនបាទ OK បងប្អូន老師បានធ្វើការបកប្រែចប់ហើយតើតើនឹងកន្លែងហ្នឹងអញ្ចឹងអឺខ្ញុំនឹងធ្វើការអានម្ដងទៀតដើម្បីបកប្រែឲ្យច្បាស់ហើយយើងនឹងអាចស្ដាប់យល់បាទភាសាមុនយើងអានផងបកប្រែផងយល់ពាក្យផងធ្វើយើងរៀងពេលខ្លះចោលបានដែរឥឡូវយើងអានសាដើមបាទអញ្ចឹងខ្ញុំមើល A អានថា昨天上午你在做什么呢តើម្សិលមិញពេលព្រឹកឬក៏ព្រឹកម្សិលមិញអ្នកកំពុងធ្វើអ្វី我在睡覺呢你呢ខ្ញុំកំពុងតែគេងឬក៏ដេកចុះអ្នកវិញ我在家看電視呢ខ្ញុំកំពុងតែមើលទូរទស្សន៍នៅផ្ទះបាទ你喜歡看電視嗎តើអ្នកចូលចិត្តមើលទូរទស្សន៍ទេ我不喜歡看電視ខ្ញុំមិនចូលចិត្តមើលទូរទស្សន៍ទេ我喜歡看電影ខ្ញុំចូលចិត្តមើលរឿងបាទមើលរឿងកុនអញ្ចឹងទៅ OK បងប្អូនបាទបងប្អូនយើងបានចប់ហើយតាក់ទងទៅនឹងអត្ថបទទី2នៃមេរៀនទី13ក្នុងសៀវភៅ HK 1 បាទនេះជាភាគ1នៅក្នុងវីដេអូហ្នឹងអឺ老師បានធ្វើទាំងទាំងទាំង3អត្ថបទទេដោយសារតែវារឿងច្រើនបន្តិចអញ្ចឹងអត្ថបទហ្នឹងគឺស្អាតតែ2ទេហើយនៅក្នុងអត្ថបទចុងក្រោយនឹងបញ្ចប់បាទ OK យើងមានប៉ុណ្ណឹងតាក់ទងទៅនឹងវីដេអូហ្នឹងហើយយើងចាំទស្សនាបន្តនៅភាគ2បន្តទៀតក្នុងការរកវីដេអូ老師ស្រួលទេគ្រាន់តែចូល playlist ទៅក្នុង YouTube អឺយើងនឹងឃើញហើយណាតែបើសិនជាបាត់ page បាត់បាត់ channel យើងអាចវាយថាអឺ SKG Learn Chinese អញ្ចឹងនឹងឃើញ channel 老師ហើយហើយអាចធ្វើការមើលបានណាហើយអរគុណសម្រាប់ការគ្រប់គ្រងក្នុងការចូលមកមើលក្នុងវីដេអូហ្នឹងអឺនេះជាការចែករំលែកទេបាទបើសិនខុសឆ្គងត្រង់ណាក៏សូមអភ័យទោសហើយក៏សូមអធ្យាស្រ័យផងហើយបើសិនជាខ្ញុំពន្យល់ខុសកន្លែងណាអាចជួយ comment ប្រាប់ផងបាទគឺជួនកាលយើងបរៀនទៅយើងគិតថាខ្លួនយើងអានត្រូវប៉ុន្តែជួនកាលអានខុសបាទជួនកាលអានខុសប៉ុន្តែចិត្តយើងផ្សេងមិត្តផ្សេងអញ្ចឹងណាហើយតែអញ្ចឹងណាតែបើខុសកន្លែងណាសូមព្យាយាម comment ប្រាប់ផងបាទសូមអរគុណក៏សូមជម្រាបលាតែប៉ុណ្ណឹងបើស្រឡាញ់ចូលចិត្តសូមជួយជួយចុច Subscribe ផងដើម្បីឲ្យទទួលបានវីដេអូថ្មីៗទៀតបាទ OK 谢谢同学们再见。